ลูกประเมินประเภทตรงตราอย่างนี้หายอาจารย์ละกาสปะก็กราบบงกุมตูประเมินประเภทโดยชนะธาบอปัดประองดอยจำรานพลุยฉบับนะบอปัดประองดอยจำรานพลุยฉบับนะบอปัดประองดอยจำรานเปรียบโดยบุคคลงานลางในวัตถุใดประการได้กระถาผู้บุคคลมีนภายในเลือนึงเคยรูปบานอย่างนามิงโทษได้ประเมินประเภทตรงสำแดงหายโดยในกระบริยายก็อย่างนูไอบอปัดประองดอยจำรานขยมประองนี้โสมดอนในประเมินประเภทพองเปรโทพองเปรปิโทกองพองทายจิตตีตึงตีระลึกบอปัดประองดอยจำรานขยมประองโสมบานในบัพเจียโสมบานในอุปสัมปติขนองสำนักในประเมินประเภทประเมินประเภทตราธามณีกาสปะบุคคลนาทลบเชียนเดรไทยปรารถนาในบัพเจียปรารถนาในอุปสัมปติขนองธรรมวินัยนี้บุคคลนุ่งแต่งในบรวะออกบุญขายสันลูกบุคคลนุ่งบานในบรวะกำลองบุญขายหายปุปิโคได้มีจิตปรอกปรานการบาปรารถนาเติบบ่มบัวเติบเอาอุปสัมปติดำใบปิโคเพียบบานมายังเตียนตถาคตบานดังฉบับในการเสงในบุคคลได้กู้ในบรวะนึงมันกู้ในบริวะอาจารย์ละกาสปะตูถาบอปัดประองดอยจำรานบาบุคคลจังลายทลับเชียนเดรไทยปรารถนาในบัพเจียปรารถนาในอุปสัมปติขนองธรรมวินัยนี้แต่ในบรวะออกบุญขายสั้นลูกบุคคลนุบานในบรวะกำลองบุญขายหายผู้ปิโคได้เมียนจัดปรอกปรานการบาปรารถนาเติบบ่มบุเติบเอาอุปสัมปติดำใบปิโคเพียบบานไอขยมประองหนึ่งเฮนในบรวะออกบุญฉนำลูกขยมประองบานในบรวะกำลองบุญฉนำหายโสมผู้ปิโคได้เมียนจัดปรอกปรานบ่มบุเอาอุปสัมปติดำใบปิโคเพียบเอาเตียนอาจารย์ละกาสปะก็บานบัพเจียบานอุปสัมปติขนองสำนักในประเมินประเภทโลกาสปะมีอายุบานอุปสัมปติหายบรรยุปนานก็ชี้จริงเติมแต่มันในเองจีเนะมันประมาทเมียนพิเยี่ยมจีเครื่องดัดกำได้จีแลเมียนจัดฉลองแต่การประเนิดเปลี่ยนกลบทแตงลายจึงจะเตี้ยโจแต่การพนุโดยประเพณีดำใบประโยชน์ดาวอนุตตรโทนะมันอยู่ปนมานโลกกบาลทั่วอจิจบะสมัยในอนุตตรโทได้จิตติบำพัดในปรมิจริยนุโดยปราญญาดอดดอมโดยครูนเองขนมปัจจุบันให้กับบานดังฉบะถ่ายเชียดระบบอัตมาอันอหายเมื่อกับปรมิจริยอัตมาอันบานในรุ่ยหายสอลักษจิอัตมาอันบานเฟื่อสลายหายเมื่อกับเพียวันนี้จิตดเตยประพฤติเตอดำใบสอลักษจิในเตียดมันได้บรรดาเปรอรหันต์ทั้งหลายเปรกัสปะมีอายุก็รับทายจิตเปรอรหันต์มุยอ่างได้จับโซตีปรัมปีสมอนุโมทนีตรงกงในตีบกรองสาวัตไทยเกรียนโนปริปีโจชมัวเติมเปรุโจแต่เราเปรมีประเภทลูกโจแต่ดาหายก็เทือสิกได้ริเรียจิมวยหนึ่งเปรมีประเภทลูกบรรจับเปียได้กูริเรียหนึ่งเปียได้กูระลักหายก็องคุยขนองตีซอมกูลูกเติมปีรุองคุยขนองตีซอมกูหายก็กราบบังคมตูซูเปรมีประเภทโดยชนายธาบอเปิดเปรโกดอมโดยจำรานติกระไดซบหนึ่งตกคือบุคคลเปิดโดยโคลนไอเรือไว้เปรมีประเภทตรงตรัสตอบถากมโปยังในไลเติมเตรุบอเปิดเปรโกดอมโดยจำรานบอโดยชนะติกระไดซบหนึ่งตกคือบุคคลดเตยเทอไอหรือเปรมีประเภทตรงตรัสถากมโปยังในไลเติมเตรุบอปัดประโกดอนโดยจำรานติกระไดซับหนึ่งตกคือบุคคลเทอโดยโคลนไอพองบุคคลดเตยเทอไอพองเรือไว้เปรมีประเภทตรัสถากมโปยังในไลเติมเตรุบอปัดประโกดอนโดยจำรานบาโดยชนะติกระไดซับหนึ่งตกมันแมนเชียอำเภอระบบโคลนไอมันแมนเชียอำเภอระบบบุคคลดเตยคือการล้างโดยอัตหัตเตเรือไว้เปรมีประเภทตราธากมโปยังในไลเติมเปรุบอปัดประโกดอมโดยจำรานสิกได้ซบนังตกมันเมียนเตหรือมันเนียเติมเปรุสิกได้ซบนังตกมันแมนเชียมันเมียนเต
មនាលទឹមតែរូបសេចក្តីសុខនឹងទុកមានដោយពិតបើដូច្នោះមានតែព្រះគោដំដោយចម្រើនមិនស្គាល់មិនឃើញសេចក្តីសុខនឹងទុកទេឬមនាលទឹមតែរូបតថាគតមិនមែនមិនស្គាល់មិនឃើញសេចក្តីសុខនឹងទុកទេមនាលទឹមតែរូបតថាគតស្គាល់សេចក្តីសុខនឹងទុកដោយពិតមនាលទឹមតែរូបតថាគតឃើញសេចក្តីសុខនឹងទុកដោយពិតចុះការដែលខ្ញុំសួរថាបបិទ្ធព្រះគោដំដោយចម្រើនសេចក្តីសុខនឹងទុកគឺបុគ្គលធ្វើដោយខ្លួនឯងឬអ្វីព្រះអង្គត្រាស់ថាកំពោយ៉ាងនេះឡើយទឹមតែរូបការដែលខ្ញុំសួរថាបបិទ្ធព្រះគោដំដោយចម្រើនបើដូច្នោះសេចក្តីសុខនឹងទុកគឺបុគ្គលដទៃធ្វើឲ្យឬព្រះអង្គត្រាស់ថាកំពោយ៉ាងនេះឡើយទឹមតែរូបការដែលខ្ញុំសួរថាបបិទ្ធព្រះគោដំដោយចម្រើនសេចក្តីសុខនឹងទុកគឺបុគ្គលធ្វើដោយខ្លួនឯងផងបុគ្គលដទៃធ្វើឲ្យផងឬអ្វីព្រះអង្គត្រាស់ថាកំពោយ៉ាងនេះឡើយទឹមតែរូបការដែលខ្ញុំសួរថាបបិទ្ធព្រះគោដំដោយចម្រើនបើដូច្នោះសេចក្តីសុខនឹងទុកមិនមែនជាអំពើរបស់ខ្លួនឯងមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយអត់ហេតុទេឬអ្វីព្រះអង្គត្រាស់ថាកំពោយ៉ាងនេះឡើយទឹមតែរូបការដែលខ្ញុំសួរថាបបិទ្ធព្រះគោដំដោយចម្រើនសេចក្តីសុខនឹងទុកមិនមានទេឬព្រះអង្គត្រាស់ថាមនាលទឹមតែរូបសេចក្តីសុខនឹងទុកមិនមែនជាមិនមានទេមនាលទឹមតែរូបសេចក្តីសុខនឹងទុកមានដោយពិតការដែលខ្ញុំសួរថាបើដូច្នោះមានតែព្រះគោដំដោយចម្រើនមិនស្គាល់មិនឃើញសេចក្តីសុខនឹងទុកទេព្រះអង្គត្រាស់ថាមនាលទឹមតែរូបតថាគតមិនមែនជាមិនស្គាល់មិនឃើញសេចក្តីសុខនឹងទុកទេមនាលទឹមតែរូបតថាគតស្គាល់សេចក្តីសុខនឹងទុកដោយពិតមនាលទឹមតែរូបតថាគតឃើញសេចក្តីសុខនឹងទុកដោយពិតសូមព្រះគោដំដោយចម្រើនប្រាប់សេចក្តីសុខនឹងទុកដល់ខ្ញុំព្រះអង្គផងសូមព្រះគោដំដោយចម្រើនសម្ដែងសេចក្តីសុខនឹងទុកដល់ខ្ញុំព្រះអង្គផងមនាលទឹមតែរូបការបើមានសេចក្តីយល់ឃើញខាងដើមថាវេទនានោះក៏គឺអ្នកនោះទទួលដូច្នេះលទ្ធិថាសេចក្តីសុខនឹងទុកគឺបុគ្គលធ្វើដោយខ្លួនឯងក៏នឹងមានឯតថាគតមិនពោលយ៉ាងនេះទេមនាលទឹមតែរូបការបើមានសេចក្តីយល់ឃើញខាងដើមថាវេទនាដតីអ្នកដតីទទួលដូច្នេះបុគ្គលដែលត្រូវវេទនាគ្រប់សង្កត់ក៏នឹងមានលទ្ធិថាសេចក្តីសុខនឹងទុកគឺអ្នកដតីធ្វើឲ្យឯតថាគតមិនពោលយ៉ាងនេះទេមនាលទឹមតែរូបតថាគតមិនប្រកាន់នៅទីបំផុតទាំងពីរនោះឡើយតែងសម្ដែងធម៌ដោយបត់កណ្ដាលថាសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យការកើតឡើងព្រមនៃកងទុកទាំងអស់នោះរមែងមានយ៉ាងនេះការរលត់នៃសង្ខារព្រោះការវិនាសនិងការរលត់អត់សេសសល់នៃអវិជ្ជាការរលត់នៃវិញ្ញាណព្រោះការរលត់នៃសង្ខារការរលត់នៃកងទុកទាំងអស់នោះរមែងមានយ៉ាងនេះលោកព្រះនាងព្រះភិក្ខទ្រង់ត្រាស់យ៉ាងនេះហើយទឹមតែរូបប្រេតិជក់ក៏ក្រាបបង្គំទូលព្រះនាងព្រះភិក្ខដូច្នេះថាបបិទ្ធព្រះគោដំដោយចម្រើនភ្លឺច្បាស់ណាស់បបិទ្ធព្រះគោដំដោយចម្រើនភ្លឺច្បាស់ណាស់បបិទ្ធព្រះគោដំដោយចម្រើនខ្ញុំព្រះអង្គនេះសូមដល់នៅព្រះគោដំដោយចម្រើនផងព្រះធម៌ផងព្រះភិក្ខុសង្ឃផងជាទីពឹងទីរលឹកសូមព្រះគោដំដោយចម្រើនចាំទុកនៅខ្ញុំព្រះអង្គថាជាឧបាសកដល់នៅសរណគមស្មើដោយជីវិតតាំងអំពីថ្ងៃនេះរៀងទៅចាប់សូត្រទី8សូមអនុមោទនាទ្រង់គង់នៅទីក្រុងសាវត្ថីមនាលភិក្ខុទាំងឡាយបុគ្គលពេលដែលមានអវិជ្ជាជាគ្រឿងរារាំងដែលប្រកបដោយតណ្ហារមែងមានកាយគឺបដិសន្ធិនេះកើតឡើងយ៉ាងនេះឯងត្បិតផស្សៈរមែងកើតឡើងព្រោះអាស្រ័យនៅធម៌ជាគូនឹងគ្នានោះយ៉ាងនេះគឺកាយនេះផងនាមរូបខាងក្រៅផងបុគ្គលពេលដែលផស្សៈយតនៈទាំង6ឬក៏បណ្ដាផស្សៈយតនៈទាំងនោះណាមួយពាល់ត្រូវហើយរមែងទទួលនៅសុខនឹងទុក្ខមនាលភិក្ខុទាំងឡាយបុគ្គលជាបណ្ឌិតដែលមានអវិជ្ជាជាគ្រឿងរារាំង
ដែលប្រកបដោយតណ្ហារមែងមានកាយនេះកើតឡើងយ៉ាងនេះឯងត្បិតផស្សៈរមែងកើតឡើងព្រោះអាស្រ័យនៅធัวជាគូនឹងគ្នាយ៉ាងនេះគឺកាយនេះផងនាមរូបខាងក្រៅផងបុគ្គលជាបណ្ឌិតដែលផស្សយតនៈទាំង6ឬក៏បណ្ដាផស្សយតនៈទាំងនោះណាមួយពលត្រូវហើយរមែងទទួលនៅសុខនឹងទុក្ខមនាលភិក្ខុទាំងឡាយក្នុងដំណើរនោះបណ្ឌិតនឹងពេលតើមានសេចក្តីវិសេសដូចម្ដេចមានសេចក្តីអធិប្បាយដូចម្ដេចមានសេចក្តីផ្សេងគ្នាដូចម្ដេចភិក្ខុទាំងនោះក្រាបបង្គំទូលតបថាបបិទ្ធព្រះអង្គដ៏ចម្រើនធម៌ទាំងឡាយនេះមានព្រះមានប្រភាកជាឫសគល់មានព្រះមានប្រភាកជាអ្នកណែនាំមានព្រះមានប្រភាកជាទីពឹងរបស់យើងខ្ញុំបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំសូមអង្វរសូមព្រះមានប្រភាកបំភ្លឺនៅសេចក្តីនៃភាសិតនោះដល់ខ្ញុំព្រះអង្គឲ្យទានភិក្ខុទាំងឡាយបានស្ដាប់ព្រះមានប្រភាកហើយនឹងចងចាំទុកមនាលភិក្ខុទាំងឡាយបើដូច្នោះចូលអ្នកទាំងឡាយប្រុងចាំស្ដាប់ចូលធ្វើទុកក្នុងចិត្តដោយប្រពៃចោះតថាគតនឹងសម្ដែងប្រាប់ភិក្ខុទាំងនោះទទួលព្រះពុទ្ធដីកាព្រះនាមប្រភាកថាប្រករុណាព្រះអង្គព្រះនាមប្រភាកទ្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុទាំងឡាយបុគ្គលពេលដែលអវិជ្ជាណាបិទបាំងទុកផងដែលតណ្ហាណាប្រកបទុកផងទើបកាយនេះកើតឡើងបុគ្គលពេលមិនបានលះបង់អវិជ្ជានោះផងមិនតាន់អស់តណ្ហានោះផងដំណើរនោះតើព្រោះហេតុដូចម្ដេចមនាលភិក្ខុទាំងឡាយព្រោះថាបុគ្គលពេលមិនបានប្រព្រឹត្តមគ្គព្រហ្មចរិយៈដើម្បីការអស់នៃទុក្ខដោយប្រពៃទេព្រោះហេតុដូច្នោះបុគ្គលពេលលុះបែកធ្លាយរាងកាយទៅហើយក៏ចូលទៅកាន់បដិសន្ធិកាយផ្សេងទៀតការបុគ្គលពេលនោះចូលទៅចាប់បដិសន្ធិកាយផ្សេងទៀតរមែងមិនរួចស្រឡះចាក់ជាតិជារានរណៈសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីលំបាកកាយលំបាកចិត្តសេចក្តីចង្អៀតចង្អល់ចិត្តតថាគតពោលថាបុគ្គលពេលនោះមិនរួចស្រឡះចាក់វត្តទុក្ខឡើយមនាលភិក្ខុទាំងឡាយបុគ្គលជាបណ្ឌិតដែលអវិជ្ជាណាបិទបាំងទុក្ខផងដែលតណ្ហាណាប្រកបទុក្ខផងទើបកាយនេះកើតឡើងតែបុគ្គលជាបណ្ឌិតបានលះបង់អវិជ្ជានោះចេញផងធ្វើឲ្យអស់តណ្ហានោះផងដំណើរនោះព្រោះហេតុដូចម្ដេចមនាលភិក្ខុទាំងឡាយព្រោះបណ្ឌិតបានប្រព្រឹត្តមគ្គព្រហ្មចរិយៈដើម្បីការអស់នៃទុក្ខដោយប្រពៃព្រោះហេតុនោះបណ្ឌិតលុះបែកធ្លាយរាងកាយទៅហើយមិនចូលទៅចាប់បដិសន្ធិកាយទៀតឡើយការបណ្ឌិតនោះមិនបានចូលទៅចាប់បដិសន្ធិកាយទៀតរមែងរួចស្រឡះជាតិជារាមរណៈសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីលំបាកកាយសេចក្តីលំបាកចិត្តសេចក្តីចង្អៀតចង្អល់ចិត្តតថាគតពោលថាបណ្ឌិតនោះរមែងរួចស្រឡះចាក់វត្តទុក្ខបានមនាលភិក្ខុទាំងឡាយការប្រព្រឹត្តមគ្គព្រហ្មចរិយៈណានេះឯងជាសេចក្តីវិសេសនេះឯងជាសេចក្តីអធិប្បាយនេះឯងជាសេចក្តីផ្សេងគ្នានៃបណ្ឌិតនឹងពេលចត់សូត្រទី9សូមអនុមោទនាទ្រង់គង់នៅទីក្រុងសាវត្ថីមនាលភិក្ខុទាំងឡាយតថាគតនឹងសម្ដែងនៅបដិច្ចសមុបត្តិធម៌ផងនៅបដិច្ចសមុបាទនៅបដិច្ចសមុបណ្ណធម៌ផងដល់អ្នកទាំងឡាយចូលអ្នកទាំងឡាយប្រុងស្ដាប់នៅសេចក្តីនោះចូលយកចិត្តទុកដាក់ដោយប្រពៃចោះតថាគតនឹងសម្ដែងប្រាប់ភិក្ខុទាំងនោះទទួលព្រះពុទ្ធដីកាព្រះមានប្រភាកថាប្រករុណាព្រះអង្គព្រះមានប្រភាកទ្រង់ត្រាស់ដូចឆ្នៃថាមនាលភិក្ខុទាំងឡាយចុះបដិច្ចសមុបត្តិធម៌តើដូចម្ដេចមនាលភិក្ខុទាំងឡាយជារានមរណៈកើតមានព្រោះជាតិជាបច្ច័យព្រះតថាគតកើតឡើងក្តីព្រះតថាគតមិនតាន់កើតឡើងក្តីធាតុនោះធម្មទិដ្ឋិនោះធម្មនិយមនោះអិតបច្ច័យនោះតែងស្ថិតនៅជាធម្មតាតថាគតត្រាស់ដឹងយល់ច្បាស់នៅបច្ច័យនោះលុះត្រាស់ដឹងយល់ច្បាស់ហើយទើបប្រាប់សម្ដែងពន្យល់តែងតាំងបើកបង្ហាញវេកញែកធ្វើ
ធ្វើឲ្យរៈហើយប្រាប់ថែមថាអ្នកទាំងឡាយចូលមើលចុះមនាលភិក្ខុទាំងឡាយជារៀននិរណៈកើតមានប្រជាតិជាបច្ច័យមនាលភិក្ខុទាំងឡាយជាតិកើតមានប្រភពជាបច្ច័យមនាលភិក្ខុទាំងឡាយភពកើតមានព្រោះឧបាទានជាបច្ច័យមនាលភិក្ខុទាំងឡាយឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យមនាលភិក្ខុទាំងឡាយតណ្ហាកើតមានព្រោះវេទនាជាបច្ច័យមនាលភិក្ខុទាំងឡាយវេទនាកើតមានព្រោះផស្សៈជាបច្ច័យមនាលភិក្ខុទាំងឡាយផស្សៈកើតមានព្រោះសលាយតនៈជាបច្ច័យមនាលភិក្ខុទាំងឡាយសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យមនាលភិក្ខុទាំងឡាយនាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យមនាលភិក្ខុទាំងឡាយវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យមនាលភិក្ខុទាំងឡាយសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យព្រះតថាគតកើតឡើងក្តីព្រះតថាគតមិនតន់កើតឡើងក្តីធាតុនោះធម្មត្ថិតិនោះធម្មនិយមនោះអិតបច្ច័យនោះតែងស្ថិតនៅជាធម្មតាតថាគតត្រាស់ដឹងយល់ច្បាស់នៅបច្ច័យនោះលុះត្រាស់ដឹងយល់ច្បាស់ហើយទើបប្រាប់សម្ដែងពន្យល់តែងតាំងបើកបង្ហាញចែករំលែកធ្វើឲ្យរះហើយប្រាប់ថែមថាអ្នកទាំងឡាយចូលមើលចុះមនាលភិក្ខុទាំងឡាយសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យមនាលភិក្ខុទាំងឡាយធម្មជាតិណាជារបស់ពិតទៀងទាត់មិនប្រែប្រួលមានសភាវៈនេះជាបច្ច័យក្នុងធម៌នោះមនាលភិក្ខុទាំងឡាយនេះហៅថាបដិច្ចសមុបាទធម៌ដោយប្រការដូចនេះឯងមនាលភិក្ខុទាំងឡាយចុះបដិច្ចសមុបណ្ណធម៌ទាំងឡាយតើដូចម្ដេចមនាលភិក្ខុទាំងឡាយជារាមរណៈមិនទៀងជាធម្មជាតិដែលបច្ច័យប្រជុំតាក់តែងកើតព្រោះអាស្រ័យបច្ច័យជាធម្មជាតិតែងអស់ជាធម្មតាសូន្យជាធម្មតាវិនាសជាធម្មតារលត់ជាធម្មតាមនាលភិក្ខុទាំងឡាយជាតិមិនទៀងជាធម្មជាតិដែលបច្ច័យប្រជុំតាក់តែងកើតព្រោះអាស្រ័យបច្ច័យជាធម្មជាតិតែងអស់ជាធម្មតាសូន្យជាធម្មតាវិនាសជាធម្មតារលត់ជាធម្មតាមនាលភិក្ខុទាំងឡាយភពមិនទៀងជាសភាវៈដែលបច្ច័យប្រជុំតាក់តែងកើតព្រោះអាស្រ័យបច្ច័យជាសភាវៈតែងអស់ជាធម្មតាសូន្យជាធម្មតាវិញ្ញាណជាធម្មតារលត់ជាធម្មតាមនាលភិក្ខុទាំងឡាយឧបាទានមនាលភិក្ខុទាំងឡាយតណ្ហាមនាលភិក្ខុទាំងឡាយវេទនាមនាលភិក្ខុទាំងឡាយផស្សៈមនាលភិក្ខុទាំងឡាយសលាយតនៈមនាលភិក្ខុទាំងឡាយនាមរូបមនាលភិក្ខុទាំងឡាយវិញ្ញាណមនាលភិក្ខុទាំងឡាយសង្ខារទាំងឡាយមនាលភិក្ខុទាំងឡាយអវិជ្ជាមិនទៀងជាធម្មជាតិដែលបច្ច័យប្រជុំតាក់តែងកើតព្រោះអាស្រ័យបច្ច័យជាធម្មជាតិតែងអស់ជាធម្មតាសូន្យជាធម្មតាវិនិច្ឆ័យជាធម្មតារត់ជាធម្មតាមនាលភិក្ខុទាំងឡាយធម៌ទាំងនេះហៅថាបដិច្ចសមុបណ្ណធម៌មនាលភិក្ខុទាំងឡាយកាលណាអរិយសាវកបានឃើញនៅបដិច្ចសមុបាទធម៌នេះផងនៅបដិច្ចសមុបណ្ណធម៌នេះផងដោយប្រពៃដោយប្រាជ្ញាដ៏ឧត្តមតាមពិតអរិយសាវកនោះនឹងពិចារណារកទីបំផុតខាងដើមគឺខណ្ឌក្នុងអតីតកាលថាអាត្មាអញបានកើតហើយក្នុងអតីតកាលដែរឬណោអាត្មាអញមិនបានកើតក្នុងអតីតកាលទេឬណោអាត្មាអញបានកើតហើយក្នុងអតីតកាលដូចម្ដេចណោអាត្មាអញបានកើតហើយក្នុងអតីតកាលដោយប្រការដូចម្ដេចណោអាត្មាអញកើតជាអ្វីហើយបានកើតជាអ្វីក្នុងអតីតកាលណោដូច្នេះក្តីពិចារណារកនៅទីបំផុតខាងចុងគឺខណ្ឌក្នុងអនាគតកាលថាអាត្មាអញនឹងកើតក្នុងអនាគតកាលដែរឬណោអាត្មាអញនឹងមិនកើតក្នុងអនាគតកាលទេឬណោអាត្មាអញនឹងកើតក្នុងអនាគតកាលដូចម្ដេចណោអាត្មាអញនឹងកើតក្នុងអនាគតកាលដោយប្រការដូចម្ដេចណោអាត្មាអញនឹងកើតជាអ្វីហើយកើតជាអ្វីទៅកើតទៅក្នុងអនាគតកាលណោដូច្នេះក្តីនឹងមានសេចក្តីងឿងឆ្ងល់ចំពោះខណ្ឌខាងក្នុងខណ្ឌរបស់ខ្លួនក្នុងបច្ចុប្បន្នកាលឥឡូវនេះថាអាត្មាអញមានដែរឬណោអាត្មាអញមិនមានទេឬណោ
អាត្មាអញមានដូចម្ដេចណោះអាត្មាអញមានដោយប្រការដូចម្ដេចទៅណោះសត្វនេះមកពីណាណោះសត្វនោះនឹងទៅកើតក្នុងទីណាណោះដូច្នេះក្តីហេតុនោះរមែងមិនមានឡើយដំណើរនោះតើប្រហេតុដូចម្ដេចមនាលភិក្ខុទាំងឡាយព្រោះថាអរិយសាវកបានឃើញនៅបដិច្ចសមុបាទធម៌នេះផងនៅបដិច្ចសមុបन्नធម៌នេះផងដោយប្រពៃដោយប្រាជ្ញាដ៏ដំតាមពិតចប់សូត្រទី10សូមអនុមោទនាចប់អាហារវគ្គទី2បញ្ជីនៃអាហារវគ្គនោះគឺនិយាយអំពីអាហារមួយនិយាយអំពីមោលយៈខគុណ1អំពីសមណៈនិងព្រាម2លើកអំពីកច្ចេនកោត1អំពីធម្មកថា1អំពីអចេលកសតៈ1អំពីទឹមពេរុបរិពាជុ1អំពីកាលនិងអំពីពេលនិងបណ្ឌិត1អំពីបច្ច័យ1ត្រូវជា10សូមអនុមោទនាទស្សពលវៈព្រះមានប្រភេទទ្រង់គង់នៅចិត្តក្រុងសាវត្ថីមនាលភិក្ខុទាំងឡាយតថាគតប្រកបដោយកម្លាំង10ផងប្រកបដោយវេសារិជ្ជធម៌4ផងរមែងបដិញ្ញានៅឋានៈដ៏ប្រសើរបន្លឺនៅសីហនេតក្នុងពួកបរិស័ទញ៉ាំងព្រមចៈឲ្យប្រព្រឹត្តទៅថារូបដូចនេះហេតុជាទីកើតឡើងនៃរូបដូចនេះសេចក្តីរលត់នៃរូបដូចនេះវេទនាដូចនេះហេតុជាទីកើតឡើងនៃវេទនាដូចនេះសេចក្តីរលត់នៃវេទនាដូចនេះសញ្ញាដូចនេះហេតុជាទីកើតឡើងនៃសញ្ញាដូចនេះសេចក្តីរលត់នៃសញ្ញាដូចនេះសង្ខារទាំងឡាយដូចនេះហេតុជាទីកើតឡើងនៃសង្ខារទាំងឡាយដូចនេះសេចក្តីរលត់នៃសង្ខារទាំងឡាយដូចនេះវិញ្ញាណដូចនេះហេតុជាទីកើតឡើងនៃវិញ្ញាណដូចនេះសេចក្តីរលត់នៃវិញ្ញាណដូចនេះការបើធម្មជាតិនេះមានធម្មជាតិនេះក៏មានដែរព្រោះការកើតឡើងនៃធម្មជាតិនេះទើបធម្មជាតិនេះកើតឡើងដែរការបើធម្មជាតិនេះមិនមានធម្មជាតិនេះក៏មិនមានដែរព្រោះការរលត់ទៅនៃធម្មជាតិនេះទើបធម្មជាតិនេះរលត់ទៅដែរគឺថាសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យការកើតឡើងព្រមនៃកងទុកទាំងអស់នោះរមែងមានយ៉ាងនេះការរលត់នៃសង្ខារព្រោះការវិនិច្ឆ័យនិងការរលត់មិនមានសេសសល់នៃអវិជ្ជាការរលត់នៃវិញ្ញាណព្រោះការរលត់នៃសង្ខារការរលត់នៃកងទុកទាំងអស់នោះរមែងមានយ៉ាងនេះចាប់សូត្រទី1សូមអនុមោទនាទ្រង់គង់នៅចិត្តក្រុងសាវត្ថីមនាលភិក្ខុទាំងឡាយព្រះតថាគតប្រកបដោយកម្លាំង10ផងប្រកបដោយវេសារិជ្ជធម៌4ផងរមែងបដិញ្ញានៅឋានៈប្រសើរបន្លឺនៅសីហនេតក្នុងពួកបរិស័ទញ៉ាំងព្រមចៈឲ្យប្រព្រឹត្តទៅថារូបដូចនេះហេតុជាទីកើតឡើងនៃរូបដូចនេះសេចក្តីរលត់នៃរូបដូចនេះវេទនាដូចនេះហេតុជាទីកើតឡើងនៃវេទនាដូចនេះសេចក្តីរលត់នៃវេទនាដូចនេះបញ្ញាដូចនេះហេតុជាទីកើតឡើងនៃសញ្ញាដូចនេះសេចក្តីរលត់នៃសញ្ញាដូចនេះសង្ខារទាំងឡាយដូចនេះហេតុជាទីកើតឡើងនៃសង្ខារទាំងឡាយដូចនេះសេចក្តីរលត់នៃសង្ខារទាំងឡាយដូចនេះវិញ្ញាណដូចនេះហេតុជាទីកើតឡើងនៃវិញ្ញាណដូចនេះសេចក្តីរលត់នៃវិញ្ញាណដូចនេះការបើធម្មជាតិនេះមានធម្មជាតិនេះក៏មានដែរព្រោះការកើតឡើងនៃធម្មជាតិនេះទើបធម្មជាតិនេះកើតឡើងដែរការបើធម្មជាតិនេះមិនមានធម្មជាតិនេះក៏មិនមានដែរព្រោះការរលត់នៃធម្មជាតិនេះទើបធម្មជាតិនេះរលត់ដែរគឺថាសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យការកើតឡើងព្រមនៃកងទុកទាំងអស់នោះរមែងមានយ៉ាងនេះការរលត់នៃសង្ខារព្រោះការវិនិច្ឆ័យនិងការរលត់មិនសេសសល់នៃអវិជ្ជាព្រោះការរលត់នៃវិញ្ញាណព្រោះការរលត់នៃសង្ខារការរលត់នៃកងទុកទាំងអស់នោះរមែងមានយ៉ាងនេះ
មនាលភិក្ខុទាំងឡាយធម៌ដែលតថាគតសម្ដែងហើយដោយប្រពៃតថាគតបានបើកបានប្រកាសឲ្យងាយដូចជាកំណាត់សម្ពុតដែលគេកាត់ហើយយ៉ាងនេះមនាលភិក្ខុទាំងឡាយការបើធម៌ដែលតថាគតសម្ដែងហើយដោយប្រពៃតថាគតបានបើកបានប្រកាសឲ្យងាយដូចជាកំណាត់សម្ពុតដែលគេកាត់ហើយយ៉ាងនេះគុលបុត្រដែលបួសហើយប្រសទ្ធាគួរតែប្ររពនៅសេចក្តីព្យាយាមប្រកបដោយអង្គ4ថាស្បែកមួយសរសៃមួយឆ្អឹងមួយចូលសោះទៅចុះឯសាច់ឈាមក្នុងសរីរៈចូលរីងស្ងួតទៅចុះគុណជាតិណាដែលបុគ្គលក៏បីដល់ដោយកម្លាំងរបស់បរិសដោយសេចក្តីព្យាយាមរបស់បរិសដោយសេចក្តីប្រឹងប្រែងរបស់បរិសបើមិនតាន់ដល់នៅគុណជាតិនោះទេនឹងមិនបញ្ឈប់នៅសេចក្តីព្យាយាមរបស់បរិសឡើយមនាលភិក្ខុទាំងឡាយបុគ្គលខ្ជិលជាអូសរមែងច្រឡោកច្រឡំដោយអកុសលធម៌ដល់លាមកនៅជាទុក្ខថែមទាំងញ៉ាំងប្រយោជន៍នៃខ្លួនឲ្យធំឲ្យសាបសូន្យទៅមនាលភិក្ខុទាំងឡាយចំណែកបុគ្គលដែលមានព្យាយាមតឹងរឹងរមែងស្ងប់ស្ងាត់ចាក់អកុសលធម៌ដល់លាមកនៅជាសុខថែមទាំងញ៉ាំងប្រយោជន៍នៃខ្លួនឲ្យធំបរិបូរណ៍មនាលភិក្ខុទាំងឡាយការដល់នៅគុណវិសេសដល់ខ្ពង់ខ្ពស់ដោយឥន្ទ្រីដ៏ថោកទាបប្រមែងមិនមានទេការដល់នៅគុណវិសេសដល់ខ្ពង់ខ្ពស់ដោយឥន្ទ្រីដ៏ខ្ពង់ខ្ពស់ទើបមានមនាលភិក្ខុទាំងឡាយព្រហ្មចរិយៈនេះជាធម្មជាតិជ្រះថ្លាគួរក្រេបផឹកព្រោះព្រះសាស្តាបាននៅចំពោះមុខមនាលភិក្ខុទាំងឡាយព្រោះហេតុនោះអ្នកទាំងឡាយចូលប្ររពនៅព្យាយាមដើម្បីការដល់នៅគុណធម៌ដែលមិនតាន់បានដល់ដើម្បីការត្រាស់ដឹងនៅគុណធម៌ដែលមិនតាន់បានត្រាស់ដឹងដើម្បីការធ្វើឲ្យជាច្បាស់នៅគុណធម៌ដែលមិនតាន់បានធ្វើឲ្យជាច្បាស់នៅសាសនានេះដោយគិតយ៉ាងនេះថាបាត់ពជារបស់យើងទាំងឡាយនេះមិនមែនវាមិនមែនឥតផលទេរមែងប្រកបដោយផលប្រកបដោយសេចក្តីចម្រើនព្រោះថាយើងទាំងឡាយបរិភោគនៅជីវរបណ្ឌបាតសេនាសនៈនិងកេលនបច្ចយៈភេសជ្ជៈបរិខារបស់ជនទាំងឡាយណាការបូជាទាំងនោះចំពោះយើងទាំងឡាយរបស់ជនទាំងនោះនឹងមានផលច្រើនមានអានិសង្សច្រើនមនាលភិក្ខុទាំងឡាយព្រោះហេតុនោះអ្នកទាំងឡាយក៏បីសិក្សាយ៉ាងនេះចុះមនាលភិក្ខុទាំងឡាយបុគ្គលកាលឃើញច្បាស់នៅប្រយោជន៍របស់ខ្លួនគួរតែញ៉ាំងកិច្ចទាំងពួងឲ្យបរិបូរណ៍ដោយសេចក្តីមិនប្រមាទមនាលភិក្ខុទាំងឡាយបុគ្គលកាលឃើញច្បាស់នៅប្រយោជន៍របស់បុគ្គលដទៃគួរតែញ៉ាំងកិច្ចទាំងពួងឲ្យបរិបូរណ៍ដោយសេចក្តីមិនប្រមាទមនាលភិក្ខុទាំងឡាយបុគ្គលកាលឃើញច្បាស់នៅប្រយោជន៍ទាំងពីរគួរតែញ៉ាំងកិច្ចទាំងពួងឲ្យបរិបូរណ៍ដោយសេចក្តីមិនប្រមាទចប់សូត្រទី2សូមអនុមោទនាទ្រង់គង់នៅចិត្តក្រុងសាវត្ថីមនាលភិក្ខុទាំងឡាយតថាគតពោលថាកិរិយាអស់ទៅនៃអាសវៈចំពោះតែបុគ្គលដែលដឹងច្បាស់ឃើញច្បាស់មិនពោលចំពោះបុគ្គលដែលមិនដឹងច្បាស់មិនឃើញច្បាស់ទេមនាលភិក្ខុទាំងឡាយចុះបុគ្គលការដឹងអ្វីដែលឃើញអ្វីទើបមានការអស់ទៅនៃអាសវៈបុគ្គលដឹងឃើញថារូបដូច្នេះហេតុជាទីកើតឡើងនៃរូបដូច្នេះសេចក្តីរលត់នៃរូបដូច្នេះវេទនាដូច្នេះសញ្ញាដូច្នេះសង្ខារទាំងឡាយដូច្នេះវិញ្ញាណដូច្នេះហេតុជាទីកើតឡើងនៃវិញ្ញាណដូច្នេះសេចក្តីរលត់នៃវិញ្ញាណដូច្នេះមនាលភិក្ខុទាំងឡាយបុគ្គលការដឹងយ៉ាងនេះកាលឃើញយ៉ាងនេះឯងទើបមានការអស់ទៅនៃអាសវៈមនាលភិក្ខុទាំងឡាយការធัวជាគ្រឿងអស់ទៅនៃអាសវៈកើតឡើងហើយខយញ្ញាណាកើតឡើងដែរតថាគតពោលថាខយញ្ញាណនោះប្រកបដោយហេតុមិនពោលថាមិនមានហេតុទេមនាលភិក្ខុទាំងឡាយចុះហេតុនៃខយញ្ញាណតើដូចម្ដេចក៏បីឆ្លើយថាវិមុតគឺអរហត្តផលជាហេតុមនាលភិក្ខុទាំងឡាយតថាគតពោលថាវិមុតប្រកបដោយហេតុមិនពោលថាមិនមានហេតុទេមនាលភិក្ខុទាំងឡាយចុះហេតុនៃវិមុតតើដូចម្ដេចក៏បីឆ្លើយថាវិរិយៈគឺមគ្គជាហេតុមនាលភិក្ខុទាំងឡាយតថាគតពោលថាវិរិយៈប្រកបដោយហេតុមិនពោលថា
mình miền hạt tề mình yêu bị khô tiền lại cho dịch cái đây nay vì đây kẹt ta đời mà đấy có bay slide thả nơi bị tiên nhiên từ bị lệ vipassana chỉ hạt mình yêu bị khô tiền lại ta tha cốt bồ thả nơi bị tiên nhiênประกอบ bay hạt mình bồ thả mình miền hạt tề mình yêu bị khô tiền lại cho hạt này nơi bị tiên nhiên ta đời mà đấy có bay slide thả diệt tha phu tanh nhiên là tesana cứ tạo ra vipassana chỉ hạt mình yêu bị khô tiền lại ta tha cốt bồ thả diệt tha phu tanh nhiên là tesana ประกอบ bay hạt mình bồ thả mình miền hạt tề mình yêu bị khô tiền lại cho hạt này diệt tha phu tanh nhiên là tesana tại đời mà đấy có bay slide thả samadhi chỉ hạt mình yêu bị khô tiền lại ta tha cốt bồ thả samadhi ประกอบ bay hạt mình ban bồ thả mình miền hạt tề mình yêu bị khô tiền lại cho hạt này samadhi tại đời mà đấy có bay slide tha sọc khả chia hạt mình yêu bị khô tiền lại ta tha cốt bồ thả sọc khả ประกอบ ដោយ ហេតុ មិន បាន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ សុខៈ តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា បស្សទ្ធិ ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា បស្សទ្ធិ ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ បស្សទ្ធិ តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា បៃតិ ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា បៃតិ ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ បៃតិ តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា បាមួយជា ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា បាមួយជា ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ បាមួយជា តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា សទ្ធា ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា សទ្ធា ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ សទ្ធា តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា ទុក្ខ ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា ទុក្ខ ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ ទុក្ខ តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា ជាតិ ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា ជាតិ ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ ជាតិ តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា ភព ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា ភព ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ ភព តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា ឧបាទាន ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា ឧបាទាន ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ ឧបាទាន តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា តណ្ហា ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា តណ្ហា ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ តណ្ហា តើ ដូចម្ដេច ក៏ បី ពោល ថា វេទនា ជា ហេតុ ក៏ បី ឆ្លើយ ថា ផស្សៈ ជា ហេតុ ក៏ បី ឆ្លើយ ថា សលយតនៈ ជា ហេតុ ក៏ បី ឆ្លើយ ថា នាមរូប ជា ហេតុ ក៏ បី ឆ្លើយ ថា វិញ្ញាណ ជា ហេតុ ក៏ បី ឆ្លើយ ថា សង្ខារ ទាំង ឡាយ ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ តថាគត ពោល ថា សង្ខារ ទាំង ឡាយ ប្រកប ដោយ ហេតុ មិន ពោល ថា មិន មាន ហេតុ ទេ មនាល ភិក្ខុ ទាំង ឡាយ ចុះ ហេតុ នៃ សង្ខារ ទាំង ឡាយ តើ ដូចម្ដេច ក៏ បី ឆ្លើយ ថា អវិជ្ជា ជា ហេតុ មនាល ភិក្ខុ ទាំង ឡាយ សេចក្តី រូបរួម ដូចនេះ សង្ខារ ទាំង ឡាយ មាន អវិជ្ជា ជា ហេតុ វិញ្ញាណ មាន សង្ខារ ជា ហេតុ នាមរូប មាន វិញ្ញាណ ជា ហេតុ សលយតនៈ មាន នាមរូប ជា ហេតុ ផស្សៈ មាន សលយតនៈ ជា ហេតុ វេទនា មាន ផស្សៈ ជា ហេតុ តណ្ហា មាន វេទនា ជា ហេតុ ឧបាទាន មាន តណ្ហា ជា ហេតុ ភព មាន ឧបាទាន ជា ហេតុ ជាតិ មាន ភព ជា ហេតុ ទុក្ខ មាន ជាតិ ជា ហេតុ សទ្ធា មាន ទុក្ខ ជា ហេតុ បាមួយជា មាន សទ្ធា ជា ហេតុ បៃតិ មាន បាមួយជា ជា ហេតុ បស្សទ្ធិ មាន បៃតិ ជា ហេតុ សុខៈ មាន បស្សទ្ធិ ជា ហេតុ សមាធិ មាន សុខៈ ជា ហេតុ យថាភូតញ្ញាណទេសនៈ មាន សមាធិ ជា ហេតុ និព្វិទាញាណ មាន យថាភូតញ្ញាណទេសនៈ ជា ហេតុ វិរិយកៈ មាន និព្វិទាញាណ ជា ហេតុ វិមុតតិ
วิมุตติเมียนวิเรเกะเจหายขยเยียนเมียนวิมุตติเจหายมันเนียปีเขาเต็งหลายโดยตึกเพลียงเมียนกรอบดอกทลบังเอาจอเลือพนมกาตึกนุโฮตะการปีเตียประเมงยังโจพนมกระหายหนึ่งประลายตึกอ้อยปิงกาเบอโจพนมกระหายหนึ่งประลายตึกปิงหายรเมงยังตระเปียงโตยอ้อยปิงกาเบอตระเปียงโตยปิงหายรเมงยังบังอ้อยปิงกาแบบบังปิงหายรเมงยังสตึงอ้อยปิงกาแบบสตึงปิงหายรเมงยังตันเลอ้อยปิงกาแบบตันเลปิงหายรเมงยังมหาสมุทรอ้อยปิงยังนามิงมันเนียปิโคเต็งลายสังขารเต็งลายมีนอวิเจียเจียหายวิญญาณมีนสังขารเจียหายเนียมรูปมีนวิญญาณเจียหายสลายตนะมีนเนียมรูปเจียหายภาษะมีนสลายตนะเจียหายเวทเนมีนภาษะเจียหายตัณหามีนเวทเนเจียหายโอปาเตียนมีนตัณหาเจียหายภพมีนโอปาเตียนเจียหายเจียดมีนภพเจียหายตกมีนเจียดเจียหายเกิดที่มีนตกเจียหายปาโมเจมีนสัทธิเจียหายไปเตะมีนปาโมเจเจียหายปาสัทธิมีนไปเตะเจียหายสุขะมีนปาสัทธิเจียหายสมาธิมีนสุขะเจียหายเยธาภูตัญญินเตสนะมีนสมาธิเจียหายนปิเตญินมีนเยธาภูตัญญินเตสนะเจียหายวิเรเกะมีนนปิเตเจียหายวิมุตติมีนวิเรเกะเจียหายขยเยียนเมียนวิมุตติเจียหายจับโสติใบโสมอนุโมทนีตรงปวงในขนมวัดเวลวันจิตกรองริจิกฤเกรนุเปรสริบทเมียนอายุสลิสบองประดับบาทดังเจโวขนมปปวันหาสมัยโจตะกันกรองริจิกฤดำใบบรรดาบานลมดับนุเปรสริบทเมียนอายุเมียนสิกได้เตริโดยชนายธากาไตรเตอดำใบบรรดาบาทขนมกรองริจิกฤในประเภทนะบาดชนกูแต่อัตมาอังโจแต่การอารามในปัวเดรไทยปริปีจุสันลุมนับโนเปรสไรบทเมียนอายุโจแต่การอารามในปัวเดรไทยปริปีจุลูกโจแต่ดอนหายกดเพื่อติดได้เรียเจมวยหนึ่งปัวเดรไทยปริปีจุเต็งนู้ลูกแบ่งจอบเปียได้กูริเรียหนึ่งเปียได้กูระลักหายก็โกงขนองตีสามกูลูกเปรสไรบทเมียนอายุโกงขนองตีสามกูหายอันเดรไทยปริปีจุเตงนูก็โปเปียโดยชนายธามณีสไรบทเมียนอายุเมียนสมณะเปลี่ยนปุมวยเจียกรรมเวียนปัญญาธาตกคือบุคคลเฟื่อคลวนแองมณีสไรบทเมียนอายุเมียนสมณะเปลี่ยนปุมวยเจียกรรมเวียนปัญญาธาตกคือบุคคลเดตัยเฟื่ออายมณีสไรบทเมียนอายุเมียนสมณะเปลี่ยนปุมวยเจียกรรมเวียนปัญญาธาตกคือบุคคลเฟื่อโดยคลวนไอพองบุคคลเดตัยเฟื่อออยพองมณีสไรบทเมียนอายุเมียนสมณะเปลี่ยนปุมวยเจียกรรมเวียนปัญญาธาตกมันแมนชีอมเปอร์ระบบคลวนมันแมนชีอมเปอร์ระบบบุคคลเดตัยคือการล้างโดยมันอาศัยหาดมณีสไรบทเมียนอายุบรรดาหาดจังบุญนี้เปรสมณะโกดอมบานโปโดยไม่ได้บานปรับโดยไม่ได้เจ้ากายืนจังลายเพียกอโดยไม่ได้เติมชมทาเจเนโปเปียตามแต่เปรเมียนเปรสมณะโกดอมโปหายของชมทามันโปบังไกเปรสมณะโกดอมโดยเปียมันเปิดท้องชมทาเพียกอในเปียดอความกูโดยโทพองเตียงลมอานเปียบันติกบันตัวได้ประกอบโดยโทหายก็มันมองกันธนะได้บันเด็ดกูแต่เดียพองเปรสไรบทโปธามณีอาวุสาวสิกไรตกเปรมีนประเภทบานโปไฮธากาลางโปรอาศัยหายตาอาศัยหายโดยหมดเด็กคืออาศัยทอสะการบบุคคลโปโดยชนายชมธาโปตามเปียได้เปรมีนประเภทบานโปไฮพองมันโปบังไกเปรมีนประเภทโดยเปียมันเปิดพองเพียกอในโทดอความกูดอโทพองเตียงลมอานเปียบันติบันตูได้ประกอบโดยโทหายก็มันเมาการธนะได้บันเด็ดกูแต่เดียพองมณีอาวุสาวบรรดาธนะเตียงบุญนุปุสามณะเปรียมนาจิกามเวทปัญญาถาตกคือบุคคลเฟื่อโดยครูนเอง
តែសេចក្តីទុកនោះកើតឡើងព្រោះផស្សៈជាបច្ច័យពួកសមណៈព្រាហ្មណ៍ណាជាកម្មវាទបញ្ញត្តិថាទុកមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុតែសេចក្តីទុកនោះកើតឡើងព្រោះផស្សៈជាបច្ច័យមនាលអវសោបណ្ដាវេទទាំង4នោះពួកសមណៈព្រាហ្មណ៍ណាជាកម្មវាទបញ្ញត្តិថាទុកគឺបុគ្គលធ្វើដោយខ្លួនឯងសមណៈព្រាហ្មណ៍ទាំងនោះឯងទទួលទុកក្រៅអំពីផស្សៈពាក្យដូច្នេះនេះមិនសមហេតុទេមិនសមហេតុឡើយពួកសមណៈព្រាហ្មណ៍ណាជាកម្មវាទបញ្ញត្តិថាទុកគឺបុគ្គលដទៃធ្វើឲ្យសមណៈព្រាហ្មណ៍ទាំងនោះឯងទទួលទុកក្រៅអំពីផស្សៈពាក្យដូច្នេះនេះមិនសមហេតុឡើយពួកសមណៈព្រាហ្មណ៍ណាជាកម្មវាទបញ្ញត្តិថាទុកគឺបុគ្គលធ្វើដោយខ្លួនឯងផងបុគ្គលដទៃធ្វើឲ្យផងសមណៈព្រាហ្មណ៍នោះឯងទទួលទុកក្រៅអំពីផស្សៈពាក្យដូច្នេះនេះមិនសមហេតុឡើយពួកសមណៈព្រាហ្មណ៍ណាជាកម្មវាទបញ្ញត្តិថាទុកមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុសមណៈព្រាហ្មណ៍ទាំងនោះឯងទទួលទុកក្រៅអំពីផស្សៈពាក្យដូច្នោះនេះមិនសមហេតុឡើយព្រះអនន្តមានអាយុបានឮនៅការចរចាដោយពាក្យនេះរបស់ព្រះសារីបុត្រមានអាយុជាមួយនឹងអន្តរថៃព្រះពេជៈទាំងនោះហើយទើបព្រះអនន្តមានអាយុត្រៃទៅបិណ្ឌបាតក្នុងក្រុងរាជក្រឹសលុះត្រឡប់មកអំពីបិណ្ឌបាតក្នុងបច្ឆាផតកាលចូលទៅគាល់ព្រះមានព្រះភិយលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះមានព្រះភិយរួចគង់ក្នុងទីសំគួរលុះព្រះអនន្តមានអាយុគង់ក្នុងទីសំគួរហើយក៏ក្រាបបង្គំទូលនៅការចរចាដោយពាក្យទាំងអស់នោះរបស់ព្រះសារីបុត្រមានអាយុជាមួយនឹងអន្តរថៃបរិពេជៈទាំងនោះចំពោះព្រះមានព្រះភិយព្រះមានព្រះភិយត្រាស់ថាមនាលអនន្តប្រពៃហើយតាមដែលសារីបុត្រព្យាករហើយនោះឈ្មោះថាព្យាករដោយប្រពៃមនាលអនន្តសេចក្តីទុកដែលតថាគតបានពោលហើយថាកើតឡើងព្រោះអាស្រ័យហេតុតើអាស្រ័យហេតុដូចម្ដេចគឺអាស្រ័យផស្សៈកាលបើបុគ្គលពោលដូច្នោះឈ្មោះថាពោលតាមពាក្យដែលតថាគតពោលហើយផងមិនពោលបង្កាច់តថាគតដោយពាក្យមិនពិតផងព្យាករនៅធម៌ដ៏សំគួរដល់ធម៌ផងទាំងលំអានពាក្យបន្តិចបន្តួចដែលប្រកបដោយធម៌ហើយក៏មិនមកកាន់ឋានៈដែលបណ្ឌិតគួរតែដៀលផងមនាលអនន្តបណ្ដាវាទៈទាំង4នោះពួកសមណៈព្រាហ្មណ៍ណាជាកម្មវាទបញ្ញត្តិថាទុកគឺបុគ្គលធ្វើដោយខ្លួនឯងតែបុគ្គលនោះកើតឡើងព្រោះផស្សៈជាបច្ច័យតែទុកនោះកើតឡើងព្រោះផស្សៈជាបច្ច័យពួកសមណៈព្រាហ្មណ៍ណាជាកម្មវាទបញ្ញត្តិថាទុកមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុតែទុកនោះកើតឡើងព្រោះផស្សៈជាបច្ច័យមនាលអនន្តបណ្ដាវេទៈទាំង4នោះពួកសមណៈព្រាហ្មណ៍ណាជាកម្មវាទបញ្ញត្តិថាទុកគឺបុគ្គលធ្វើដោយខ្លួនឯងសមណៈព្រាហ្មណ៍ទាំងនោះឯងទទួលទុកក្រៅអំពីផស្សៈពាក្យដូច្នេះនេះមិនសមហេតុឡើយពួកសមណៈព្រាហ្មណ៍ណាជាកម្មវាទបញ្ញត្តិថាទុកមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុសមណៈព្រាហ្មណ៍ទាំងនោះឯងទទួលទុកក្រៅអំពីផស្សៈពាក្យដូច្នេះនេះមិនសមហេតុឡើយមនាលអនន្តសម័យមួយតថាគតនៅក្នុងវត្តវេលវ័នកលន្តិកនិវាបស្ថានជិតក្រុងរាជក្រឹសនោះឯងមនាលអនន្តគ្រានោះតថាគតស្លៀកស្បង់ប្រដាប់បាតនិងចីវរក្នុងពុពន្ធសម័យចូលទៅកាន់ក្រុងរាជក្រឹសដើម្បីបិណ្ឌបាតមនាលអនន្តតថាគតនោះមានសេចក្តីត្រេះរិះដូច្នេះថាការត្រៃទៅដើម្បីបិណ្ឌបាតក្នុងក្រុងរាជក្រឹសនៅព្រឹកពេកណាបើដូច្នោះគួរតែតថាគតចូលទៅកាន់អារាមនៃពួនដេរថៃបរិពេជៈសិនមនាលអនន្តលំដាប់នោះតថាគតចូលទៅកាន់អារាមនៃពួនដេរថៃបរិពេជៈ
lúc chỗ tại đòn hai có thơ thì cái đây rì chỉ muối nâng ăn đây là thay bệ bị chỗ tiếng nô lúc bệnh cho bịa đây cô rì nâng bịa cô là lực hai có ông quỳ không tì xóm cô mình đi là ăn nón lúc ta tha cốt ông quỳ không tì xóm cô hải ăn đây là thay bệ bị chỗ tiếng nô có bố bịa đời chân này thả bỏ bật bệ cô đom miền ai dụ miền samana prem mùi phụជាកម្មវេទបញ្ញត្តិថាទុកគឺបុគ្គលធ្វើដោយខ្លួនឯងបើពិតព្រះគោដមមានអាយុមានសមណព្រាហ្មណ៍ពួកមួយជាកម្មវេទបញ្ញត្តិថាទុកគឺបុគ្គលដតីធ្វើឲ្យបើពិតព្រះគោដមដោយចម្រើនមានសមណព្រាហ្មណ៍ពួកមួយជាកម្មវេទបញ្ញត្តិថាទុកគឺបុគ្គលធ្វើដោយខ្លួនឯងផងបុគ្គលដតីធ្វើឲ្យផងបើពិតព្រះគោដមដ៏មានអាយុមានសមណព្រាហ្មណ៍មួយពួកជាកម្មវេទបញ្ញត្តិថាទុកមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុចុះព្រះគោដមមានអាយុពោលដូចម្ដេចប្រាប់ដូចម្ដេចដល់យើងទាំងឡាយក្នុងហេតុទាំង4នេះយើងទាំងឡាយការព្យាករដូចម្ដេចទើបឈ្មោះថាពោលតាមពាក្យដែលព្រះគោដមមានអាយុពោលឲ្យផងឈ្មោះថាមិនពោលបង្កាច់ព្រះគោដមមានអាយុដោយពាក្យមិនពិតផងឈ្មោះថាព្យាករនៅធម៌ដ៏សមគួរដល់ធម៌ផងទាំងលំអានពាក្យបន្តិចបន្តួចដែលប្រកបដោយធម៌ហើយក៏មិនមកកាន់ឋានៈដែលបណ្ឌិតគួរតែដៀលផងមនាលអនន្តកាលបើអន្តរថ័យបរិពិជុទាំងនោះពោលយ៉ាងនេះហើយតថាគតក៏ពោលតបទៅនឹងអន្តរថ័យបរិពិជុទាំងនោះដូចនេះថាមនាលអាវុសោទាំងឡាយសេចក្តីទុកដែលតថាគតបានពោលហើយថាកើតឡើងព្រោះអាស្រ័យហេតុតើអាស្រ័យហេតុដូចម្ដេចគឺអាស្រ័យផស្សៈការបើបុគ្គលពោលដូច្នោះទើបឈ្មោះថាពោលតាមពាក្យដែលតថាគតបានពោលហើយផងមិនពោលបង្កាច់តថាគតដោយពាក្យមិនពិតផងព្យាករនៅធម៌ដ៏សមគួរដល់ធម៌ផងទាំងលំអានពាក្យបន្តិចបន្តួចដែលប្រកបដោយធម៌ក៏មិនមកកាន់ឋានៈដែលបណ្ឌិតគួរតែដៀលផងមនាលអាវុសោទាំងឡាយបណ្ដាវេទទាំង4នោះពួកសមណព្រាហ្មណ៍ណាជាកម្មវេទបញ្ញត្តិថាទុកគឺបុគ្គលធ្វើដោយខ្លួនឯងតែទុកនោះកើតឡើងព្រោះផស្សៈជាបច្ច័យពួកសមណព្រាហ្មណ៍ណាជាកម្មវេទបញ្ញត្តិថាទុកមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុតែទុកនោះកើតឡើងព្រោះផស្សៈជាបច្ច័យមនាលអាវុសោទាំងឡាយបណ្ដាវេទទាំង4នោះពួកសមណព្រាហ្មណ៍ណាជាកម្មវេទបញ្ញត្តិថាទុកគឺបុគ្គលធ្វើដោយខ្លួនឯងពួកសមណព្រាហ្មណ៍ទាំងនោះឯងទទួលទុកក្រៅអំពីផស្សៈពាក្យដូច្នេះនេះមិនសមហេតុឡើយពួកសមណព្រាហ្មណ៍ណាជាកម្មវេទបញ្ញត្តិថាទុកមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុសមណព្រាហ្មណ៍ទាំងនោះឯងទទួលទុកក្រៅអំពីផស្សៈពាក្យដូច្នេះនេះមិនសមហេតុឡើយព្រះអានន្ទក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអស្ចារ្យណាស់បបិទ្ធព្រះអង្គដ៏ចម្រើនចម្លែកពេកណាស់ព្រោះថាសេចក្តីទាំងពួងព្រះមានព្រះភិក្ខទ្រង់ពោលតែដោយបទមួយបបិទ្ធព្រះអង្គដ៏ចម្រើនឯសេចក្តីនោះប្រសិនបើព្រះអង្គពោលដោយពិស្ដារវិញប្រហែលជាជ្រាលជ្រៅទាំងមានអោភាសជ្រាលជ្រៅណាស់មនាលអានន្ទបើដូច្នោះចូលអ្នកបំភ្លឺនៅសេចក្តីនោះក្នុងវេទទាំង4នេះបោកមើលបបិទ្ធព្រះអង្គដ៏ចម្រើនប្រសិនបើជនទាំងឡាយសួរខ្ញុំព្រះអង្គយ៉ាងនេះថាមនាលអានន្ទមានអាយុជារានឹងមរណៈមានអ្វីជាហេតុមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាប្រភពបបិទ្ធព្រះអង្គដ៏ចម្រើនកាលបើគេសួរយ៉ាងនេះហើយខ្ញុំព្រះអង្គក៏បីដោះស្រាយយ៉ាងនេះថាមនាលអាវុសោទាំងឡាយជារានឹងមរណៈមានជាតិជាហេតុមានជាតិនាំឲ្យកើតមានជាតិជាកំណើតមានជាតិជាប្រភពបបិទ្ធព្រះអង្គដ៏ចម្រើនកាលបើគេសួរយ៉ាងនេះ
ខ្ញុំព្រះអង្គក៏បីដោះស្រាយយ៉ាងនេះឯងបបិទ្ធព្រះអង្គដោយចម្រើនប្រសិនបើជនទាំងឡាយសួរខ្ញុំព្រះអង្គយ៉ាងនេះថាមនាលអានន្ទមានអាយុចុះជាតិមានអ្វីជាហេតុមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាប្រភពបបិទ្ធព្រះអង្គដោយចម្រើនកាលបើគេសួរយ៉ាងនេះហើយខ្ញុំព្រះអង្គក៏បីដោះស្រាយយ៉ាងនេះថាមនាលអាវុសោទាំងឡាយជាតិមានភពជាហេតុមានភពនាំឲ្យកើតមានភពជាកំណើតមានភពជាប្រភពបបិទ្ធព្រះអង្គដោយចម្រើនកាលបើគេសួរយ៉ាងនេះខ្ញុំព្រះអង្គក៏បីដោះស្រាយយ៉ាងនេះឯងបបិទ្ធព្រះអង្គដោយចម្រើនប្រសិនបើជនទាំងឡាយសួរខ្ញុំព្រះអង្គយ៉ាងនេះថាមនាលអានន្ទមានអាយុចុះភពមានអ្វីជាហេតុមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាប្រភពបបិទ្ធព្រះអង្គដោយចម្រើនកាលបើគេសួរយ៉ាងនេះហើយខ្ញុំព្រះអង្គក៏បីដោះស្រាយយ៉ាងនេះថាមនាលអាវុសោទាំងឡាយភពមានឧបាទានជាហេតុមានឧបាទាននាំឲ្យកើតមានឧបាទានជាកំណើតមានឧបាទានជាប្រភពបបិទ្ធព្រះអង្គដោយចម្រើនកាលបើគេសួរយ៉ាងនេះខ្ញុំព្រះអង្គក៏បីដោះស្រាយយ៉ាងនេះឯងបបិទ្ធព្រះអង្គដោយចម្រើនប្រសិនបើជនទាំងឡាយសួរខ្ញុំព្រះអង្គយ៉ាងនេះថាមនាលអានន្ទមានអាយុចុះឧបាទានមនាលអានន្ទមានអាយុចុះតណ្ហាមនាលអានន្ទមានអាយុចុះវេទនាបបិទ្ធព្រះអង្គដោយចម្រើនប្រសិនបើជនទាំងឡាយសួរខ្ញុំព្រះអង្គយ៉ាងនេះថាមនាលអានន្ទមានអាយុចុះផោះស័កមានអ្វីជាហេតុមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាប្រភពបបិទ្ធព្រះអង្គដោយចម្រើនកាលបើគេសួរយ៉ាងនេះហើយខ្ញុំព្រះអង្គក៏បីដោះស្រាយយ៉ាងនេះថាមនាលអាវុសោទាំងឡាយផោះស័កមានសលាយតនៈជាហេតុមានសលាយតនៈនាំឲ្យកើតមានសលាយតនៈជាកំណើតមានសលាយតនៈជាប្រភពមនាលអាវុសោទាំងឡាយការរលត់នៃផោះស័កព្រោះការវិនាសនិងការរលត់មិនសេសសល់នៃសលាយតនៈទាំង6ការរលត់នៃវេទនាព្រោះការរលត់នៃផោះស័កការរលត់នៃតណ្ហាព្រោះការរលត់នៃវេទនាការរលត់នៃឧបាទានព្រោះការរលត់នៃតណ្ហាការរលត់នៃភពព្រោះការរលត់នៃឧបាទានការរលត់នៃជាតិព្រោះការរលត់នៃភពជារានឹងមរណៈសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីលំបាកកាយសេចក្តីលំបាកចិត្តនិងសេចក្តីចង្អៀតចង្អល់ចិត្តទាំងឡាយក៏តែងរលត់ទៅព្រោះការរលត់នៃជាតិការរលត់នៃកងទុកទាំងអស់នោះរមែងមានយ៉ាងនេះបបិទ្ធព្រះអង្គដោយចម្រើនកាលបើគេសួរយ៉ាងនេះខ្ញុំព្រះអង្គក៏បីដោះស្រាយយ៉ាងនេះឯងចប់សូត្រទី4សូមអនុមោទនាទ្រង់គង់ចិត្តក្រុងសាវត្ថីគ្រានោះព្រះភូមិជ្ជៈមានអាយុចេញអំពីទីស្ងាត់ក្នុងសាយនសម័យចូលទៅរកព្រះសិរីបុត្រមានអាយុលុះចូលទៅដល់ហើយក៏ធ្វើសេចក្តីរីករាយជាមួយនឹងព្រះសិរីបុត្រមានអាយុលុះបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកហើយក៏អង្គុយក្នុងទីសមគួរលុះព្រះភូមិជ្ជៈមានអាយុអង្គុយក្នុងទីសមគួរហើយក៏ពោលនឹងព្រះសិរីបុត្រមានអាយុដូច្នេះថាមនាលសិរីបុត្រមានអាយុមានសមណៈព្រាហ្មណ៍ពួកមួយជាកម្មវាទបញ្ញត្តិថាសុខនឹងទុក្ខគឺបុគ្គលធ្វើដោយខ្លួនឯងមនាលសិរីបុត្រមានអាយុមានសមណៈព្រាហ្មណ៍ពួកមួយទៀតជាកម្មវាទបញ្ញត្តិថាសុខនឹងទុក្ខគឺបុគ្គលដតីធ្វើឲ្យមនាលសិរីបុត្រមានអាយុមានសមណៈព្រាហ្មណ៍ពួកមួយជាកម្មវាទបញ្ញត្តិថាសុខនឹងទុក្ខគឺបុគ្គលធ្វើដោយខ្លួនឯងផងបុគ្គលដតីធ្វើឲ្យផងមនាលអាវុសោសិរីមនាលសិរីបុត្រមានអាយុមានសមណៈព្រាហ្មណ៍ពួកមួយទៀតជាកម្មវាទបញ្ញត្តិថាសុខនឹងទុក្ខមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដតីគឺកើតឡើងដោយមិនអាស្រ័យហេតុមនាលសិរីបុត្រមានអាយុព្រះមានព្រះភិយទ្រង់ពោលដូច្នេះព្រះមានព្រះភិយទ្រង់ពោលដូចម្ដេចទ្រង់ប្រាប់ដូចម្ដេចដល់យើងទាំងឡាយក្នុងហេតុទាំង4នេះចុះកាលដែលយើងទាំងឡាយព្យាករដូចម្ដេចទើបឈ្មោះថាពោលតាមពាក្យដែលព្រះមានព្រះភិយពោលឲ្យផងឈ្មោះថាមិនពោលបង្កាច់ព្រះមានព្រះភិយដោយពាក្យមិនពិតផងឈ
ឈ្មោះថាព្យាករនៅធัวដល់សំគួរដល់ធัวផងទាំងលំអានពាក្យបន្តិចបន្តួចដែលប្រកបដោយធัวហើយក៏មិនមកកាន់ឋានៈដែលបណ្ឌិតក៏បីតែដៀលផងព្រះសិរីបុត្រតបថាមនាលអាវុសោសុខនឹងទុកព្រះមានប្រភាបានពោលហើយថាកើតឡើងព្រោះអាស្រ័យហេតុតើអាស្រ័យហេតុដូចម្ដេចគឺអាស្រ័យផោះសៈការបើបុគ្គលពោលដូច្នេះឈ្មោះថាពោលតាមពាក្យដែលព្រះមានប្រភាពោលហើយផងមិនពោលបង្កាច់ព្រះមានប្រភាដោយពាក្យមិនពិតផងព្យាករនៅធម៌ដ៏សំគួរដល់ធម៌ផងទាំងលំអានពាក្យបន្តិចបន្តួចដែលប្រកបដោយធម៌ហើយក៏មិនមកកាន់ឋានៈដែលបណ្ឌិតក៏បីតែដៀលផងមនាលអាវុសោបណ្ដាឋានៈទាំង4នោះពួកសាមណៈព្រាហ្មណាជាកម្មវាទបញ្ញត្តិថាសុខនិងទុក្ខគឺបុគ្គលធ្វើដោយខ្លួនឯងតែសុខនិងទុក្ខនោះឯងកើតឡើងព្រោះផោះសៈជាបច្ច័យពួកសាមណៈព្រាហ្មណាជាកម្មវាទបញ្ញត្តិថាសុខនិងទុក្ខមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុតែសុខនិងទុក្ខនោះឯងកើតឡើងព្រោះផោះសៈជាបច្ច័យមនាលអាវុសោបណ្ដាវេទៈទាំង4នោះពួកសាមណៈព្រាហ្មណាជាកម្មវាទបញ្ញត្តិថាសុខនិងទុក្ខគឺបុគ្គលធ្វើដោយខ្លួនឯងសាមណៈព្រាហ្មណ៍ទាំងនោះឯងទទួលសុខនិងទុក្ខក្រៅអំពីផោះសៈពាក្យដូច្នេះនេះមិនសមហេតុឡើយពួកសាមណៈព្រាហ្មណាជាកម្មវាទបញ្ញត្តិថាសុខនិងទុក្ខមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុសាមណៈព្រាហ្មណ៍នោះឯងទទួលសុខនិងទុក្ខក្រៅអំពីផោះសៈពាក្យដូច្នេះនេះមិនសមហេតុឡើយព្រះអានន្ទមានអាយុបានស្ដាប់ការចរចានេះរបស់ព្រះសិរីបុត្រមានអាយុជាមួយនឹងព្រះភូមិជ្ជៈមានអាយុហើយទើបព្រះអានន្ទមានអាយុចូលទៅស្គាល់ព្រះមានព្រះភាលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានព្រះភារួចអង្គុយក្នុងទីសំគួរលុះព្រះអានន្ទមានអាយុអង្គុយក្នុងទីសំគួរហើយក៏ក្រាបទូលការចរចាទាំងអស់នោះរបស់ព្រះសិរីបុត្រមានអាយុជាមួយនឹងព្រះភូមិជ្ជៈមានអាយុចំពោះព្រះមានព្រះភាព្រះមានព្រះភាត្រាស់ថាមនាលអានន្ទប្រពៃហើយត្រង់ពាក្យដែលសិរីបុត្រព្យាករឈ្មោះថាព្យាករដោយប្រពៃមនាលអានន្ទសុខនិងទុក្ខតថាគតបានពោលហើយថាកើតឡើងព្រោះអាស្រ័យហេតុតើអាស្រ័យហេតុដូចម្ដេចគឺអាស្រ័យផោះសៈការបើបុគ្គលពោលដូច្នោះឈ្មោះថាពោលតាមពាក្យដែលតថាគតពោលហើយផងមិនពោលបង្កាច់តថាគតដោយពាក្យមិនពិតផងព្យាករនៅធម៌ដ៏សំគួរដល់ធម៌ផងទាំងលំអានពាក្យបន្តិចបន្តួចដែលប្រកបដោយធម៌ហើយក៏មិនបានមកកាន់ឋានៈដែលបណ្ឌិតក៏បីតែដៀលផងមនាលអានន្ទបណ្ដាវេទៈទាំង4នោះពួកសាមណៈព្រាហ្មណាជាកម្មវាទបញ្ញត្តិថាសុខនិងទុក្ខគឺបុគ្គលធ្វើដោយខ្លួនឯងតែសុខនិងទុក្ខនោះឯងកើតឡើងព្រោះផោះសៈជាបច្ច័យពួកសាមណៈព្រាហ្មណាជាកម្មវាទបញ្ញត្តិថាសុខនិងទុក្ខមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុតែសុខនិងទុក្ខនោះឯងកើតឡើងព្រោះផោះសៈជាបច្ច័យមនាលអានន្ទបណ្ដាវេទៈទាំង4នោះពួកសាមណៈព្រាហ្មណាជាកម្មវាទបញ្ញត្តិថាសុខនិងទុក្ខគឺបុគ្គលធ្វើដោយខ្លួនឯងសាមណៈព្រាហ្មណ៍ទាំងនោះទទួលសុខនិងទុក្ខក្រៅអំពីផោះសៈពាក្យដូច្នោះនេះមិនសមហេតុឡើយពួកសាមណៈព្រាហ្មណាជាកម្មវាទបញ្ញត្តិថាសុខនិងទុក្ខមិនមែនជាអំពើរបស់ខ្លួនមិនមែនជាអំពើរបស់បុគ្គលដទៃគឺកើតឡើងដោយមិនអាស្រ័យហេតុសាមណៈព្រាហ្មណ៍ទាំងនោះឯងទទួលសុខនិងទុក្ខក្រៅអំពីផោះសៈពាក្យដូច្នេះនេះមិនសមហេតុឡើយមនាលអានន្ទការបើកាយមានសុខនិងទុក្ខ
ខាងក្នុងរមែងកើតឡើងព្រោះកាយសញ្ចេតនាជាហេតុមនាលអនន្តកាលបើវិចារមានសុខនិងទុក្ខខាងក្នុងរមែងកើតឡើងព្រោះវិជ័យសញ្ចេតនាជាហេតុមនាលអនន្តកាលបើមโนមានសុខនិងទុក្ខខាងក្នុងរមែងកើតឡើងព្រោះមโนសញ្ចេតនាជាហេតុក៏មានមនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺកាយសង្ខារណាបុគ្គលតែងធ្វើកាយសង្ខារនោះដោយខ្លួនឯងព្រោះអវិជ្ជាជាបច្ច័យក៏មានមនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺកាយសង្ខារណាបុគ្គលទាំងឡាយដទៃតែងធ្វើកាយសង្ខារនោះក៏មានមនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺកាយសង្ខារណាបុគ្គលការដឹងច្បាស់តែងធ្វើកាយសង្ខារនោះក៏មានមនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺកាយសង្ខារណាបុគ្គលមិនដឹងច្បាស់តែងធ្វើកាយសង្ខារនោះក៏មានមនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺវិជ័យសង្ខារណាបុគ្គលតែងធ្វើវិជ័យសង្ខារនោះដោយខ្លួនឯងក៏មានមនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ជាបច្ច័យជាប់ដោយបច្ច័យគឺវិជ័យសង្ខារណាបុគ្គលទាំងឡាយដទៃតែងធ្វើវិជ័យសង្ខារនោះក៏មានមនាលអនន្តបុគ្គលដឹងច្បាស់មនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺវិជ័យសង្ខារណាបុគ្គលមិនដឹងច្បាស់តែងធ្វើវិជ័យសង្ខារនោះក៏មានមនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺមโนសង្ខារណាបុគ្គលតែងធ្វើមโนសង្ខារនោះដោយខ្លួនឯងក៏មានមនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺមโนសង្ខារណាបុគ្គលទាំងឡាយដទៃតែងធ្វើមโนសង្ខារនោះក៏មានមនាលអនន្តបុគ្គលដឹងច្បាស់មនាលអនន្តសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺមโนសង្ខារណាបុគ្គលមិនដឹងច្បាស់តែងធ្វើមโนសង្ខារនោះក៏មានមនាលអនន្តអវិជ្ជាធ្លាក់ចុះរឿយៗក្នុងធម៌ទាំងនេះឯងមនាលអនន្តចុះសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺកាយណាកាយនោះមិនមានព្រោះការវិនាសនិងការរលត់មិនសេសសល់នៃអវិជ្ជាសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺវាចាណាវាចានោះមិនមានសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺចិត្តណាចិត្តនោះមិនមានខេត្តក្តីមិនមានវត្ថុក្តីមិនមានអាយតនៈក្តីមិនមានសុខនិងទុក្ខខាងក្នុងកើតឡើងជាប់ដោយបច្ច័យគឺអធិករណៈណាអធិករនោះក្តីមិនមានចប់សូត្រទី5សូមអនុមោទនា